បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនទស្សនិកជនបាទទស្សនាជាមួយនឹងព័ត៌មាននៅក្នុងប្រទេសកូរ៉េខាងត្បូងក្រន់តែបើកសម្បត្តិបាទជេស៊ូញាវមកភ្លាមបាទកញ្ញាលីសាយំហ៊ូដោយសារតែខ្លឹមសារនិងរូបមួយសន្លឹកផងដែរបាទអញ្ចឹងយើងចង់ដឹងថាបាទហេតុអ្វីបានជាធ្វើឲ្យលីសាយំខ្លាំងមែនទែនបន្ទាប់ពីកញ្ញាជេស៊ូបានផ្ញើសម្បត្តិបាទទៅកាន់នាងបាទអញ្ចឹងយើងទៅទស្សនាជាមួយនឹងព័ត៌មានបាទកូរ៉េខាងត្បូងដោយសារតែលិខិតមួយច្បាប់របស់ជេស៊ូសមាជិកក្មេងជាងគេក្នុងក្រុមបានគ្រប់គ្រងស្រក់ទឹកភ្នែកបាទលេខខ្មាស់ក្នុងកម្មវិធី Remain 300បាទអញ្ចឹងបានផ្ញើទៅកាន់អាលីសាផងដែរបន្ទាប់ពីលីសាកំពុងតែថតខ្សែបញ្ជនគឺ Remain 300ផងដែរក្នុងភាពមួយដែលបានបង្ហាញនោះលីសានិងអ្នកចូលរួមបានទៅសាលាបណ្ដុះបណ្ដាលទីហានហើយនេះពួកគេអាចវឹកហាត់និងចូលរួមការជ្រើសរើសកងទ័ពកូរ៉េបានទោះជាយ៉ាងណាកញ្ញាលីសាគឺជាអ្នកវឹកហាត់ម្នាក់ដែរដែលត្រូវបានដកចេញពីការវឹកហាត់នេះដោយសារតែរបួសនិងទទួលយកការពិគ្រោះយោបល់ជាមួយនឹងវេជ្ជបណ្ឌិតផងដែរដោយសារតែការខកបាទខកខាននេះទើបធ្វើឲ្យនាងកាន់តែពិបាកចិត្តប៉ុន្តែអ្វីដែលធ្វើឲ្យនាងຕົកទឹកភ្នែកបាននោះគឺនៅពេលដែលអានសម្បត្តិមួយច្បាប់ដែរជេស៊ូសរសេរផ្ទាល់ដៃខ្លឹមសារក្នុងសម្បត្តិនោះទៀតសោតជេស៊ូបានសរសេរថាលីសាទោះបីជាត្រូវក្តៅឬអស់កម្លាំងនៃហត់យ៉ាងណាក៏ដោយសូមនៅតែធ្វើឲ្យដូចពេលប្អូននៅជាមួយនឹងពួកយើងនឹងជាវីតាមីនផ្ដល់កម្លាំងចិត្តនិងក្តីស្រឡាញ់ចំពោះមនុស្សជំនាញខ្លួនក្មេងតូចក្មេងស្រីតូចរបស់បងសូមនៅតែចែងចាំងនិងពៀសពេញដោយធម្មពលប្រញាប់ឡើងបែបនេះយើងនឹងអាចដើរញ៉ាំអីជាមួយគ្នាបាទចាំបងប៉ាវបងប្អូនអាចផឹកទឹកបាទសូដាច្រើនប៉ុណ្ណាក៏បានបងស្រឡាញ់ប្អូនបងសង្ឃឹមថាប្អូនត្រឡប់មកវិញជាមួយនឹងស្នាមញញឹមនិងទឹកមុខស្រស់ស្រាយបាទចឹងនេះគឺជាបាក់ពីពេចរបស់ជេស៊ូដែលបានសរសេរសម្បត្តិមកឲ្យលីសាហើយនឹងធ្វើឲ្យលីសាគឺជុំខ្លាំងមែនទែននៅក្នុងពាក្យពេចនោះគឺបង្កប់អត្ថន័យជាមួយនឹងពាក្យកំប្លុកប្លែងមួយផងដែរហើយជាពិសេសគឺមានអត្ថន័យចាក់ដោតយ៉ាងច្រើនជាមួយនឹងបាទមិត្តភ័ក្តិនៅក្នុងក្រុម Blackpink នេះខ្លាំងមែនទែនបាទចឹងធ្វើឲ្យលីសាគឺពិតជាអានសម្បត្តិនេះហើយពិតជាយំបាទគឺមានអារម្មណ៍ថាក្តុកក្តួលបាទដោយសារតែការរស់នៅជាមួយគ្នាហើយនៅពេលនេះគឺអលីសាបានមកថតបាទខ្សែភាពយន្តគឺ Real Man 300នេះបាទគ្រាន់តែបើសមុទ្រភ្លាមអលីសាមិនងាកបាទគ្រប់អារម្មណ៍បានទេបាទតាល់គឺជុំជិញដោយសារតែរំភើបនឹងក្តីបារម្ភនឹងការស្រឡាញ់ពីសមាជិកដែលនាងស្រឡាញ់បាទគឺដូចជាបងស្រីរូបនេះដល់ឡែកនៅពេលដែលសួរថាហេតុអ្វីបានជានាងយំលីសាបានឆ្លើយភ្លាមនោះថាបាទដោយសារតែនាងរំភើបពេលឃើញរូបភាពបាទខ្លួនថតពីអ្នកជេស៊ូកានៅកោះបាទជេស៊ូផងដែរបាទបាទរូបថតនេះបាទពិតជាស្អាតមែនទែនជាមួយនឹងជេស៊ូដែលបានថតនៅលើកោះអញ្ចឹងជេស៊ូបានផ្ញើសម្បត្តិនេះដែលធ្វើឲ្យលីសាពិតជាមានអារម្មណ៍បាទរំភើបចិត្តយ៉ាងខ្លាំងជាពិសេសគឺខ្លឹមសារនៃការសរសេរផ្ញើជូនលីសានោះគឺចង់ឲ្យលីសាពេលបញ្ចប់បាទជាមួយនឹងបេសកកម្មមួយនេះគឺអាចត្រឡប់មកទាំងទឹកមុខញញឹមញញែមទាំងមានបាទធម្មពលនៅក្នុងចិត្តផងដែរអញ្ចឹងលីសាគឺគាត់មានអារម្មណ៍ថាយំតែម្ដងបាទគឺគាត់មិនមានបញ្ហាទេហើយក៏មានអ្នកសួរទៀតបាទបាទហើយបានជាលីសាយំដោយសារតានាងគ្រប់ភើបខ្លាំងមែនទែនគឺមានបងស្រីដែលយកចិត្តទុកដាក់សម្រាប់អលីសាផងដែរបើចឹងជេស៊ូក៏ស្អាតមែនទែនបាទជាមួយនឹងមិត្តរួមបាក់ក្រុម Blackpink ផងដែរបើចឹងនេះគឺជាព័ត៌មានអំពីលីសាដែលធ្វើឲ្យទស្សនិកជនពិតជាគាំទ្រនៅត្រាចម្រៀងក្រុម Blackpink នេះខ្លាំងមែនទែនទាំងរូបសម្បត្តិទាំងការក្រមិចដំណើមគួរឲ្យស្រឡាញ់បាទជាពិសេសគឺធ្វើឲ្យទស្សនិកជនបាទឃើញហើយពិតជាចង់តាមដានជាមួយនឹងបទចម្រៀងរបស់អ្នកទាំង
4ខ្លាំងមែនតែនជាពិសេសការបញ្ចេញក្បាច់រាំក៏ដូចជាអពាកពេចពិតជាល្អខ្លាំងមែនតែនជាមួយនឹងក្រុម Blackpink ព័ត៌មានអាប់ដេតថ្មីខ្ញុំនឹងធ្វើការផ្សាយជូនដល់ទស្សនិកជនបន្តទៀតបាទចឹងយើងទៅទស្សនាជាមួយនឹងព័ត៌មានថ្មីបាទប្រិមិត្តទៅទស្សនាជាមួយនឹងតារាថៃមួយដងទៀតបាទពិតជាស្រស់ស្អាតមែនតែនបាទឃើញផ្ទះរបស់បាទខុមចែនទើបតែដឹងថាភូមិស្គមស្កាយនឹងទំនើបទាន់សម័យស័ក្តិសមជាផ្ទះតារាហៃសូពិតមែនបាទប្រិមិត្តមួយចំនួនគឺបានស្គាល់តារាស្រីមួយដងនេះបាទអ្នកខ្លះក៏មិនទាន់បានស្គាល់ផងដែរតែគាត់គឺជាតារាចំណូលថ្មីដែលមានរូបរាងបាទស្រស់ស្អាតបាទទាំងការថតស្ពតរាជកម្មគឺពុំមានយឹកខ្លាំងមែនទែននៅក្នុងប្រទេសថៃបាទនៅក្នុងសង្គមសិល្បៈថៃនោះណាក៏ដឹងដែរថាតារាសម្ដែងស្រីបាទអកុំចែនគឺជាតារាមួយដួងដែលមានសម្រស់ស្អាតស្អាតហើយសិចស៊ីថែមទាំងជាតារាដែលមានអ្នកមានហៃសូម្នាក់ផងដែរជាស្រែងបើកលែងទៅមើលជីវិតរស់នៅប្រចាំថ្ងៃនាងបានប្រើសម្ភារៈ brand ទំនើបទំនើបទាំងអស់ជាផ្សេងគឺផ្ទះរបស់នាងពិតជាធំស្គមស្ងាយនិងមានការតុបតែងយ៉ាងស្រស់ស្អាតបូពេញទៅដោយគ្រឿងសង្ហារឹមបែបទំនើបទាន់សម័យហើយផ្ទះមួយក្នុងនេះតារាសម្ដែងស្រីបាទខុមចែនបានកសាងឡើងកាលពី4ឆ្នាំមុនចំណាយទឹកប្រាក់សរុបអស់ទៅ10លានបាតព្រោះនាងតាំងចិត្តខំប្រឹងរកលុយដើម្បីធ្វើផ្ទះមួយក្នុងនេះសម្រាប់ក្រុមគ្រួសាររបស់នាងទាំងមូលនៅជុំគ្នាប្រកបដោយសេចក្តីសុខព្រមតែឃើញផ្ទះរបស់តារាស្រីពិតជាគួរចង់រស់នៅនិងសមតាមដែលគេល្បីថានាងគឺជាតារាហៃសូពិតប្រាកដមែនបច្ចឹងស្អាតមែនតែនមកទាំងការងារសិល្បៈក៏ដូចជាសម្ភារៈនិយមមកផ្ទះដែលតារាសម្ដែងស្រីបាទខុមចែនមួយដួងនេះពិតជាសន្សំដើម្បីធ្វើផ្ទះដើម្បីក្រុមគ្រួសារគឺរស់នៅបានសេចក្តីសុខសบายផងដែរបច្ចឹងគេបាទគេហៅបាទសំជាតារាដល់ល្បីមួយដួងបាទនៅក្នុងប្រទេសថៃបាទទាំងជីវិតបាទឯកជនក៏ដូចជាភាពស៊ីវិល័យបាទដែលគាត់មានគឺតារាជាច្រើនក៏អាចមានដូចគាត់ដែរបាទដោយសារតែភាពល្បីល្បាញរបស់គាត់គឺនៅក្នុងប្រទេសថៃបាទរូបភាពបាទស្អាតស្អាតមែនទែនជាមួយនឹងតារាសម្ដែងមួយដួងនេះបាទបាទផ្ទះបាទពិតជាការឌីហ្សាញស្អាតស្អាតមែនទែនការចំណាយថវិកាទៅលើផ្ទះដែលនាងខំសន្សំពីការងារសិល្បៈនេះគឺចំណាយអស់10លានបាតឯណោះបាទចឹងត្រប់ជាទឹកប្រាក់វាខ្ទង់ប្រហែលជា70,000 ដុល្លារទៅហើយបាទបាទសាមែនតែនបាទជាមួយនឹងតារាដែលប្រិមិត្តមួយចំនួនបាទគិតថាតារាហៃសូបាទពិតមែនផងដែរបាទទាំងការលេងខ្លួនក៏ដូចជា make up ទាំងសម្ភារៈនិយមបាទសុទ្ធតែប្រើរបស់ brand បាទជាផ្សេងគឺផ្ទះដែលនាងបាទខិតខំបាទប្រឹងប្រែងគឺទូបានជោគជ័យបាទផ្ទះដែលនាងបានថតនេះគឺរយៈពេល4ឆ្នាំទៅហើយបាទសម្រាប់ការកសាងបាទចេញជាសមិទ្ធផលបែបនេះបាទសរសើរមែនទែនបាទជាមួយនឹងកញ្ញាខុនចែនផងដែរបាទស្អាតមែនទែនបាទអញ្ចឹងបាទភាពស្រស់ស្អាតបាទតែធ្វើឲ្យទស្សនិកជនពិតជាគាំទ្រតារាស្រីមួយដួងនេះយ៉ាងច្រើននៅលើបណ្ដាញសង្គមបាទអូ Facebook ក៏ដូចជា Instagram ច្រើនមែនតើបាទប្រិមិត្តមួយចំនួនគឺបានស្គាល់បាទកញ្ញាហើយបាទអ្នកខ្លះក៏មិនទាន់បានស្គាល់ដោយសារតែឈ្មោះក៏ដូចជាបាទទម្រង់មុខរបស់កញ្ញាអ្នកខ្លះក៏មិនសូវបានតាមដានមិនសូវបានស្គាល់ច្បាស់ដោយសារតែខ្សែភ្ជាប់ជាច្រើនគឺគាត់មិនសូវបានដាតួច្រើននោះទេបាទអញ្ចឹងដូចជាខ្ញុំក៏មិនសូវបានស្គាល់គាត់ផងដែរបាទបាទជាផ្សេងគឺអ្នកតាមដានខ្សែវិជ្ជាបាទឬភាកបាទភាកច្រើនគឺអាចនឹងស្គាល់កញ្ញាផងដែរបាទនិយាយចំទៅគឺគាត់មិនសូវបានបង្ហាញបាទសម្រាប់ខ្សែវិជ្ជានោះទេបាទជាផ្សេងគឺតាមបណ្ដាញsport ផលិតកម្មធំធំក៏ដូចជាតារាបង្ហាញម៉ូដអីចឹងគឺគាត់បាទមានភាពបាទច្រើនដែរអ្នកដែលតាមដានបាទនេះគឺគាត់អាចនឹងស្គាល់កញ្ញាផងដែរបាទឈឺឈឺខ្លាំងមែនទែនមកជាមួយនឹងតារាសម្ដែងស្រីមួយនេះបាទប្រិមិត្តបាទទស្សនាឃើញហើយបាទស្អាតមែនទែនបាទ
បើចឹងព័ត៌មានត្រានៅក្នុងប្រទេសថៃពេលនេះខ្ញុំសូមបញ្ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា